យម្ដេចឡើយមិនស្មងអូនអើយសំភ័ងកើតចិនអាប្រៃប្រែជាក្បត់លិញសម្បត់ក្រឡាសំដីបើកចិត្តអើយប្រថ្មីចោលប្តីអិនក្តីស្រណោះកូនពីហើយនៅណាយមានថ្មីគ្មានចិត្តប្រណីរសាគេឈ្មោះសាងបាបកម្មក្នុងពោះជ្រាំគុំដងខ្លួនសោះដើរទៅលើផ្លូវខុសពីប្រុសមួយទៅប្រុសមួយចងចាំចិនរាល់ខែថ្ងៃកាមលោកីដនធាជួបបផារលួយលាហើយស្រីសាវានោមទុកព្រួយរុញជួយអរាទៅចស្រីចិត្តមិនស្មោះខ្លាញ់ខ្លាយសកាយនឹងភពស្នេហាគំសង្ឃឹមវិលមកវិញណាកែវជីវាបងសួររកទុក្ខាស្នេហាខ្លែងខ្លាយមិនស្មងចន្ទរាល់ខែថ្ងៃកាមលោកីដនធាជួបបផារលួយលាហើយស្រីសាវានោមទុកព្រួយរុញជួយអរាទៅចោស្រីចិត្តមិនស្មោះខ្លាញ់ខ្លាយសកាយនឹងពុកស្នេហាគំសង្ឃឹមវិលមកវិញណាកែវជីវាបងសួររទុក្ខាស្នេហាខ្លែងខ្លាយមិនស្មោះ